ណានរឿងបងប្រុសនិតនឹងនួនជាបងប្អូនបង្កើតនឹងគ្នាតាំងពីអ្នកមានគុណបានចែកឋានទៅជីវភាពគ្រួសារពួកគេជួបការលំបាកយ៉ាងខ្លាំងនិតជាបងបានសម្រេចចិត្តបកការរៀនសូត្រមួយរយៈដែលទុកឲ្យបងបានសិក្សាបន្តទៀតនួនខំរៀនណាស់មិនឲ្យបងខកចិត្តឡើយឯនិតវិញពេលទំនេរពីការងារសាច់ចំការគេបានចូលសិក្សានៅក្នុងមជ្ឈមណ្ឌលសិក្សាសហគមន៍ឆ្នាំនេះនួនរៀននៅថ្នាក់ទី12ហើយបានប្រឡងជាប់ដោយប្រាថ្នាថ្ងៃមួយនួនចង់ទៅរកការងារធ្វើដើម្បីជួយសម្រាប់បន្ទុកបងតែនិតមិនយល់ព្រមនួនសួរបងតើយើងបានប្រាក់ពីណានិតឆ្លើយឯងកុំបារម្ភទុកឲ្យបងជាអ្នកដោះស្រាយរាត្រីនោះនិតនឹងត្រៀមមិនលក់សោះព្រោះខ្លួនមិនដឹងទៅប្រកបរបរអ្វីដើម្បីបានប្រាក់ឲ្យប្អូនរៀននោះទេពីមួយថ្ងៃទៅមួយថ្ងៃនិតជាតែជញ្ជិះគិតរកមុខរបរផ្សេងតែនឹកមិនឃើញសោះចំណែកនួនអាណិតបងខ្លាំងណាស់គេតាំងចិត្តថានឹងខិតខំរៀនសូត្រដើម្បីបានការងារធ្វើចិញ្ចឹមបងគេវិញថ្ងៃមួយនិតនិងអ្នកភូមិខ្លះបាននាំគ្នាទៅខ្ចីប្រាក់អនុទានពីធនាគារភូមិយកមកធ្វើជាដើមទុនក្នុងការចិញ្ចឹមជ្រូកនិងត្រីជាលើកដំបូងនិតបានត្រឹមតែរួចដើមប៉ុណ្ណោះក្រោយមកនិតបានរៀនបច្ចេកទេសចិញ្ចឹមសត្វពីមជ្ឈមណ្ឌលសិក្សាសហគមន៍ចាប់ពីពេលនោះមកនិតចេះជំនាញចិញ្ចឹមសត្វច្បាស់លាស់និតអាចរកប្រាក់ឧបត្ថម្ភការសិក្សារបស់នួនដោយមិនជួបការលំបាកដូចមុនទៀតឡើយក្រោយពីបញ្ចប់ការសិក្សានួនបានចូលបម្រើការងារក្នុងក្រុមហ៊ុនមួយនៅរាជធានីភ្នំពេញនួនសន្សំប្រាក់ខែបានមួយចំនួនគេបានយកប្រាក់ទាំងនោះទៅប្រគល់ជូនបងទាំងអស់ដើម្បីឲ្យបងបានរៀបអាពាហ៍ពិពាហ៍ចាប់ពីពេលនោះមកគ្រួសារនេះរស់នៅជាមួយគ្នាប្រកបដោយសុភមង្គលសូមអរគុណ